បាទសូមគ្រប់ជ្រាបសួរពុកម៉ែបងប្អូនអ្នកនេះបាទសូមស្វាគមន៍មកកាន់ចន្ទរាលូឡានបាទថ្ងៃនេះដែរខ្ញុំបាទមានឡានលេខស៊ី407ឆ្នាំ01បាទពណ៌ទឹកមាសបាទដ៏ស្រស់ស្អាតមួយគ្រឿងទៀតហើយបាទទំកាត់បានមកពីម្ចាស់ដើមដែលគាត់ធ្វើការខាងមន្ត្រីរាជការបាទនៅក្នុងទីក្រុងភ្នំពេញបាទអញ្ចឹងឡាននេះនៅសំណុំស៊ីនមកវាមកសេតតែម្ដងបងប្អូនណាសំណុំស៊ីនសាំងទឹកថ្នាំវិញក៏នៅស៊ីនបាទឡាននេះគឺឡានគាត់ជិះថែគាត់ជិះតែធ្វើការនៅក្នុងទីក្រុងភ្នំពេញទេបងប្អូនណាបាទអញ្ចឹងនៅក្នុងវីដេអូនេះសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានម្ដងដូចថាចង់បានឡានធំធំបាទកៅអី3ជួរបាទបងប្អូនអាចចារណាជាមួយនឹងលេខស៊ី407បាទឆ្នាំ01បងប្អូនណាបាទនេះបាទឆ្នាំ01ផ្លាកលេខភ្នំពេញ 2K1168បាទអញ្ចឹងបងប្អូនដែលគាត់ត្រូវដូចថាមានសមាជិកច្រើនជាពិសេសលោកពូអ៊ំអ៊ំដែលគាត់អ្នកធ្វើការរត់ធ្វើការឡើងចុះតាមខេតអីហ្នឹងបាទគាត់ជិះអានេះត្រូវតែម្ដងបងប្អូនវាធំទលាយហើយវាមាំហើយណាមួយទៀតបាទជាប្រភេទឡានដែលស្អាតពីអ្នកប្រើម្ចាស់ដើមទីមួយគាត់តែម្ដងបងប្អូនណាបាទចឹងឡាននេះស្អាតដូចបងប្អូនឃើញចឹងបាទគ្រឿងក្នុងកលុកកលិតឆ្នាំស៊ីនមកវានៅមួយជុំតែម្ដងបងប្អូនហើយឡាននេះគាត់ប្រើថែមែនតើបងប្អូនបាទនៅសំណុំទាំងអស់និយាយរួមបាទចឹងមើលដែលខ្ញុំថតបង្ហាញនេះបងប្អូនណាបាទហ្នឹងហើយចឹងបងបងពុកម៉ែពូមីងណាអ៊ំអ៊ំដែលគាត់តែចង់បានបងប្អូនអាចមើលទៅពេញចិត្ត 70-80% តាមរយៈការ live នេះហើយបងប្អូនចេញមកមើលផ្ទាល់គឺប៉ិតជាមិនខំម្ដងទេបងប្អូនណាបាទហើយឡាននេះគឺតនីជូនទឹកថ្នាំវានៅស្អាតមួយជុំឡានមូលអត់មានប៉ះមិនបុកទេហើយឡាននេះបងប្អូនមើលតាជើងក្រោមសាច់ដាច់សាក់ស៊ីវានៅម៉ាស៊ីនមកវាទាំងអស់អត់មានបាញ់ថ្នាំញ៉ៃញ៉ៃទេបងប្អូនណាបាទហើយឡាននេះយើងតែមកកាត់បានមកព្រមព្រៀងដែរបាទហើយមួយទៀតដែរបងប្អូនពុកម៉ែដែលគាត់អត់ទាន់មានលទ្ធភាពគ្រប់គ្រាន់ទិញលុយសុទ្ធទិញដាច់បាទបងប្អូនអាចធ្វើការបង់រំលោះបានអញ្ចឹងតទៅនឹងការបង់រំលោះយើងមានរំលោះសុទ្ធ 100% ដោយមិនចាំបាច់មានលុយចូលរួមក៏បានហ្នឹងហើយបងប្អូនចង់មានលុយចូលរួមចាប់ពី 10-15% ឡើងទៅក៏បានបាទអញ្ចឹងអាស្រ័យទៅលើលទ្ធភាពជាក់ស្ដែងណាបាទហើយក្រៅពីលេខស៊ី407យើងមានបាឡែន XLE04 បាទពណ៌ទឹកមាសផងដែរបាទដែលខ្ញុំបានឡាយកាលពីវីដេអូមុនហើយនឹងឡាន Toyota Sienna 04 XLE បាទពណ៌សប្រភេទប៉ុង1បាទនេះអញ្ចឹងយើងមានច្រើនជម្រើសទៀតបងប្អូនដែលគាត់ចង់បានឡានផ្សេងប៉ុណ្ណឹងអាចខលមកបន្ថែមទៀតឬក៏ឆាតតាម Telegram មកមានSmart Secret Smartphone បងប្អូនណាបានលេខ3ខ្សែមាន Telegram ទាំងអស់ហើយក្រៅបំណងមានឡាន Pick up ដូចជា Tacoma បាទ Tacoma យើងទំយកមកនេះមានពណ៌ទឹកប្រាក់09ហើយនឹងពណ៌ស05ដែរខ្ញុំបាន live ខ្លះហើយវីដេអូមុនណាបងប្អូនណាបាទចំណុចវីដេអូនេះខ្ញុំសូមបញ្ជាក់ live លេខ6 407នេះបាទជូនដល់ពុកម៉ែបងប្អូនពូមីងមីមីងដែលគាត់ចង់បានធំតលាយបងប្អូនណាបាទនិយាយរួមមកឡាននេះគឺអត់ខុសទេបាទកលុកកលៀតឆ្នាំស៊ីនវានៅទាំងអស់មួយជុំបាទឡានគាត់អ្នកជិះធ្វើការក៏អី3ជួរធំតលាយមែនតើបងប្អូនអរគ្នាបាទចាំមិនថាបងប្អូនឯគាត់មានសមាជិកតិចច្រើនបាទគាត់ជិះមកគ្រឿងនេះគឺមិនខុសទេបងប្អូនបាទហើយសាច់ដែកវាអត់មានបាញ់ឆ្នាំសើឆ្នាំនេះបងប្អូនកង់ស្គូនៅថ្មីថ្មីបាទបងឡានមកគាត់មានລະបបគាត់ប្រើណាបាទអញ្ចឹងខាងមេមេគាត់បើកឡានឲ្យគាត់ផ្សេងទៀតទៅគាត់ក៏លក់អានេះចេញទៅបាទហ្នឹងហើយអញ្ចឹងបងប្អូនយើងដែលគាត់ចង់បានគាត់អាចមើលលេងៗទៅបាទហើយគ្រឿងក្នុងថ្មីបងប្អូនគ្រឿងក្នុងវិញថ្មីស្អាតកលុកកលៀតស្អីស្រោមពូកគាត់
ប្រើថែមែនតើបងប្អូនបាទនិយាយរួមបងប្អូនមើលតែប៉ុណ្ណេះគឺមិនខុសទេបាទហើយសម្រាប់ទីតាំងឡានយើងនៅភ្នំពេញបាទហើយអញ្ចឹងបងប្អូនពុកម៉ែដែលគាត់មិនមានលទ្ធភាពទិញលុយសុទ្ធទិញដាច់អញ្ចឹងណាប៉ុន្តែគាត់មានលទ្ធភាពបង់រំលោះបាទអញ្ចឹងអ្នកនៅផ្ទះជួលក៏រំលោះបានអ្នកនៅតាមខេត្តជិតឆ្ងាយក៏រំលោះបានងាយស្រួលទេបងប្អូនឯកសារតែតញ្ញបានសបត្តិកំណាសភ័យស្រៈនៅគូសាយើង3ធំធំនឹងបើអ្នកធ្វើការគេមើលតាមប្រាក់ខែទៅបើអ្នករស់ស៊ីគេមើលមុខរបរជាក់ស្ដែងណាបាទឡានទឹមយកមកនៅប្រឡាក់ដីបងប្អូននេះបាទនៅប្រឡាក់ដីតិចតិចទាំងឡាយទេបងប្អូនណាបាទយកមកស៊ីនស៊ីនលក់ស៊ីនស៊ីនបងមកអត់មានយកមកធ្វើថ្នាំបាញ់ថ្នាំអញ្ញែញ៉ៃទេបាទអញ្ចឹងឡានទឹកថ្នាំស៊ីនមកវានៅមកជុំដូចតែបងប្អូនមើលឃើញចឹងបាទហើយយើងក៏មានលិខិតធានាផ្ដិតមេដៃជូនបងប្អូនដែរសម្រាប់ការទិញពីឃ្លាំងទៅណាបាទយើងធានាទៅលើម៉ាស៊ីនប្រអប់លេខធានាទៅលើឡានមូលអត់មានប៉ះមានបុកកាត់តស្កោរពណ៌ធានាទៅលើឯកសារគ្រប់បាទចឹងដោយសារតែយើងលក់មានការធានាត្រឹមត្រូវទៅធានាគាគាត់អាចសហការមួយឃ្លាំងយើងខ្ញុំបានបាទចឹងធានាជូនមកក្រោយអត់មានប្រវត្តិប៉ះបុកកាត់តឬក៏ដាក់ហ្គាសទេបាទឡាននេះគឺនៅស៊ីនបាទយើងយកមកនៅម៉ាស៊ីនវាស៊ីនស៊ីនបាទយកមកស៊ីនប្រាប់តែស៊ីនចឹងណាបាទយកមកដាក់មានហ្គាសហើយយើងក៏ប្រាប់ត្រង់ទាំងអស់បាទចឹងសម្រាប់បងប្អូនដែលគាត់ចង់បានឡានស្អាតតម្លៃទូទៅថ្លៃបាទយកទិញដាច់ក៏បានបងរំលោះឬក៏រំលោះសិត 100% ក៏បានបងប្អូនអាចខលទៅអ្នកតំណងមកផ្ទាល់ក៏បានឆាត Telegram ក៏បានឆាតជុំមកកាន់ Facebook Page របស់ខាងបងប្អូនមកខ្ញុំនឹងរៀបចំឯកសារជូនសម្រាប់អ្នកបងរំលោះណាបាទអញ្ចឹងលក្ខខណ្ឌងាយៗសិក្សាតែ2ថ្ងៃ3ថ្ងៃដកឡានសម្រាប់អ្នកបងរំលោះនៅផ្ទះជួលក៏រំលោះងាយស្រួលដែរបងប្អូនណាមិនថាចិត្តថាឆ្ងាយទេហើយយើងមានអាប្រុសដែរប្រុស08ពណ៌ក្រហមនេះបាទខ្ញុំឡាយការវីដេអូមុនហ្នឹងបាទហើយសម្រាប់តាកម៉ាយើងមាន09ហើយនិង05ពណ៌សពណ៌ទឹកប្រាក់ផងដែរបាទហើយអញ្ចឹងវីដេអូនេះខ្ញុំក៏មានប៉ុណ្ណឹងដែរអរគុណច្រើនជួបគ្នាមួយឆ្នាំនៅវីដេអូក្រោយទៀតបងប្អូនអរគ្នា Bye-bye.